ក៏មានលក្ខណៈថាក្នុងតំបន់ស៊ីវិលគឺបែងចែកជាបីគំនុំមានថាលក្ខណៈមួយគឺលក្ខណៈជាសាញលក្ខណៈជាអានសាញនិងលក្ខណៈការបកាដល់ប្រភេទជារកតធម្មតា
โอเคโดยเฉพาะลักษณะอันสายนี่อันสายลูกเนี่ยเพื่อท่าเทวิตการจับดาวปีลักษณะโซนตัวหนึ่งวิอัตการจับดาวปีประเภทเชื้ออัปจะมีนตัวเวทการจับดาวปีประเภทโซนตัวหนึ่งเมื่อท่าตการจับดาวปีโซนตัวดาวปีโดยห้าสปรามเมื่อท่าขนมจับดาวปีโซนตัวปีโดยห้าสปรามลูกเนี่ยอัจฉริยะปลาลักษณะเชื้อประเภทอันสายเมื่อท่าดำในเดินการสต็อกคือมันเป็นลักษณะเชื้ออัปจะมีนคือไปจับดาวปีโซนตัวดาวปีจะมีนถ้าลักษณะสัญชาตัวเองโดยเฉพาะเมื่อท่าลักษณะสัญชาตัวเองคือวิมินตมรงโดจิประเภทเชื้อโตได้ដូចជាប្រភេទដតថាជាឆាដែរដូចជាមានថាការប្រើវាគឺទៅចាចាប់ដើមពីដក127ទៅដល់127មានថាទឹកការចាប់ដើមពីចំនួនអវិជ្ជមានទៅកាន់វិជ្ជមានដូចជាមានថាលក្ខណៈនោះគឺជាការប្រើប្រាស់ប្រភេទដតថាជា character ដូចជាលោកអ្នកអាចធ្វើការ store តន័យដោយប្រើប្រភេទ character អស់នេះដើម្បីធ្វើការ store តន័យលក្ខណៈជា character ដូចជាខ្ញុំនឹងធ្វើការ demo លោកអ្នកមើលនៅពេលខាងមុខទៀតដូចជាក៏លោកអ្នកធ្វើការស្វែងយល់ថានៅក្នុងប្រភេទ table super plus គឺលោកអ្នកគាត់ដឹងថានៅក្នុងនេះគឺទឹកការបែងចែកដតថាជា3 level level ជាប្រភេទវរមេតាល្បីប្រភេទជាលក្ខណៈជាគ្មានសាញអត់សាញឬក៏អានសាញឬក៏ប្រភេទដតថាយធម្មតាប្រភេទជាលក្ខណៈអានសាញចានៅលក្ខណៈជាសាញដូច្នេះក៏លោកអ្នកធ្វើការសិក្សាជាមួយខ្ញុំនៅការប្រើដតថាយអននេះតទៅទៀតក៏លោកអ្នកធ្វើការស្វែងយល់អំពីការប្រើដតថាយដែលតកតងជាមួយនៅប្រភេទ character ហើយគឺលោកអ្នកធ្វើការស្វែងយល់ជាមួយខ្ញុំគឺសិក្សាជាមួយដតថាយជាប្រភេទចំនួនគុតដូច្នេះចំនួនគុតមានន័យថាចំនួនទាំងឡាយណាដែល store តន័យដោយគ្មាននៅប្រភេទក្បៀសគ្មាននៅ character នៅលីជាមួយគ្នាមានថាតម្លៃគឺជាការ start នេះដោយគ្មានការលីឡំជាមួយចំនួនមានក្បៀសឬលីឡំជាមួយនៅប្រភេទដែលជា character ដូច្នេះមានថាការ start នេះជាប្រភេទចំនួនគុតតម្លៃដែល start ទៅលើ variable ទៅលើអ្នកប្រកាសដល់ប្រភេទដែលប្រើប្រភេទជាចំនួនគុតគឺការ start វាគឺបានតែជាប្រភេទចំនួនគុតដូច្នេះតើចំនួនគុតត្រូវការចាប់ដើមពី rank ឬក៏វាចាប់ដើមពីណាទៅណាដូច្នេះមានថាបើលោកអ្នកប្រើជា data ថាជាប្រភេទចំនួនគុតមានថាវាត្រូវការចាប់ដើមជាប្រភេទ INT បែបនេះមានថាវាត្រូវការចាប់ដើមពី32.767 to 32.67ដូច្នេះកាលវាលោកអ្នកមិនទេគឺលក្ខណៈជា answer លក្ខណៈជា sign ដូចលោកអ្នកបានខ្ញុំបានរៀបរាប់ប្រាប់លោកអ្នកថានៅក្នុងប្រភេទ data ថាឆាកលើហើយដូច្នេះមានថានៅក្នុង table plus គឺមានលក្ខណៈជា data ថាធម្មតាដែលលក្ខណៈជាអានសាញឬលក្ខណៈជាសាញដូច្នេះមានថាអានសាញក៏សាញគឺលោកអ្នកមើលថាវាដូចទៅនឹងប្រភេទជា INT កន្លើដែរមានថាការ store វាគឺត្រូវការចាប់ដើមពីដើមដែរតែលក្ខណៈជាអានសាញមានថាវាអត់មានត្រូវការចាប់ដើមពីប្រភេទអវិជ្ជមានទៅវាត្រូវការចាប់ដើមពីចំនួន0ទៅកាន់វិជ្ជមានទៅវិញតែបើលក្ខណៈជាប្រភេទដែលតថាធម្មតាដូចជាប្រភេទ INT បែបនេះឬលក្ខណៈជាសាញបែបនេះគឺមានថាវាត្រូវការចាប់ដើមពីប្រភេទអវិជ្ជមានទៅកាន់វិជ្ជមានโอเคนี่คือจะลักษณะจะปกการปลาประเภทอัตถาชีประเภทจำนวนกดโดยใช้เมื่อท่าการปลาลักษณะจำนวนกดคือเป็นระเบิดตั้งแต่ว่าเมื่อท่าเมื่อการจับน้ำประเภทจำนวนกดธรรมดาประเภทจำนวนกดแต่โตลงพอดนึกประเภทจำนวนกดได้เป็นลักษณะถมโดยใช้มาลักษณะจะถมลดแนวความประพายนึกลองโดยใช้เมื่อท่าการสตอร์ตันในลักษณะจะล้องคือเมื่อการระหดดอกสามสปีดบิดเมื่อท่าการสามสปีดบิดบาดดอกประมวยเมื่อท่าดอกประมวยเบิดนี่คือประเภทจีประเภทอินเตอร์เจอร์หรือลักษณะจีประเภทจีsort int ដូច្នេះនេះជាការ store តន័យជាមួយនឹងការប្រើប្រាស់ជាមួយនឹងប្រភេទ long ឬលក្ខណៈជា sign sort int និងលក្ខណៈជា int ដូច្នេះមានថាខ្ញុំនឹងធ្វើការ demo លោកអ្នកមួយ step ខាងមុខទៀតនឹងការប្រើប្រាស់ជាមួយនឹងប្រភេទជាលក្ខណៈ integer អូខេក៏លោកអ្នកធ្វើការសិក្សាជាមួយលក្ខណៈ integer ចប់សព្វគ្រប់អស់ហើយមានថាលោកអ្នកចាប់ដល់ធ្វើការស្វែងយល់ជាមួយខ្ញុំបន្តទៀតគឺសិក្សាការប្រើប្រាស់ជាមួយនឹង floating point លក្ខណៈ floating point ឡើងមកមានថាលក្ខណៈ floating point គឺតម្លៃទាំងឡាយណាឬគឺការប្រើ data type តំណងជា floating បែបនេះមានថាការ store តន័យវាគឺចាប់ផ្ដើមពីមានន័យថាមានថាត្រូវការចាប់ផ្ដើមជាប្រភេទអីជាប្រភេទដែលចំនួនមានក្បៀសមានថាចំនួនដែលធ្វើកៅទៅលើអាធ្វើការប្រកាសអនុញ្ញាតដោយកាត់ចេញប្រភេទជា float double ឬក៏ប្រភេទ long double បែបនេះមានថា variable មួយហ្នឹងធ្វើការសន្និន័យដែលមានលក្ខណៈជាក្បៀសមានលក្ខណៈជាក្បៀសដូច្នេះមានថាមានចំនួនដែលក្បៀសដូច្នេះលោកអ្នកអាចប្រើវាតកតងជាមួយនឹងការប្រើ store ជាមួយនឹង currency តកតងនេះគឺលោកអ្នកចុចចិត្តប្រើវាណាក្នុងលក្ខណៈជា floating point អូខេនៅក្នុង floating point នេះគឺលោកអ្នកអាចធ្វើការបាន3កម្រិតមានថាលោកអ្នកអាចប្រើប្រាស់នៅប្រភេទជា float double ឬក៏ជាប្រភេទ long double ដូច្នេះមានថាប្រភេទ data type លក្ខណៈជា float លក្ខណៈជា floating point គឺវាខុសពីប្រភេទ data type ទាំង3ដែលលោកអ្នកបានស្វែងយកពីលើមិញហើយមានថានេះគឺអត់មានលក្ខណៈជា sign លក្ខណៈជា unsigned គឺវាដាច់ដោយឡែកពីគេមានថាលក្ខណៈជា floatdouble ឬក៏ long double ដូចថាបើលោកអ្នកត្រូវការ store តន័យលក្ខណៈជា float លោកអ្នកអាចប្រើជា float ទៅប៉ុន្តែលក្ខណៈមានថាវាត្រូវការ six digit of precision មានថាលក្ខណៈវាត្រូវការ6 digit ក្នុងការក្បៀសដូចគេនេះវាមានថាត្រូវការប្រើវារហូតដល់
With the cast store memory alone at Paral and a float, could with the cast sums of bit the look at store memory, the ball, could with the car hooks of bone, how number pit long the ball, hold it off by sub, bits of cast store than the look, memory balloon net. The chamber out of meta or the loan network cover canyon, like car changing people pit, what puppet that a type of pitching nick, could with the cast store than the time, come at the loan network car on car, okay. Nicky car prop. ត្រូវអំពីការប្រើប្រាស់ដាតាថៃមួយចំនួនដែលលោកអ្នកសង្កត់ចង់សង្កត់លោកអ្នកអាចជួបជារៀងគ្រប់ពេលជាមួយនឹងការប្រើប្រាស់ធបូសីវៈផ្លោះអូខេនេះខ្ញុំនឹងចាប់បានធ្វើការឌីម៉ូលោកអ្នកធ្វើឃើញថែមទៀតជាមួយនឹងការប្រើដាតាថៃនេះមួយមួយដល់ប្រភេទជានេះមួយមួយអូខេ